ណាបាទបាទជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំធ្វើការថតតាក់ទងជាមួយនឹងការប្រមូលផលអាសូឡាថ្ងៃនេះលោកអយខាងអ្នកខេត្តកោះកុង5គីឡូហើយខ្ញុំធ្វើការឌូសបាទអាសូឡារបស់ខ្ញុំបាទគុំផាត់ល្អណាបាទផ្លោតផ្លោតល្អណាអានេះក្រោយភ្លៀងពីវិញមកដុកកាន់តែច្រើននេះថតតែគៀបមកឃើញនេះក្រាស់ខ្មុកទៅដល់ហ៎ក្រាស់ខ្មុកទៅដល់ហើយងាយស្រួលបាំអាសូឡារបស់ខ្ញុំខ្ញុំតែមិនដឹងមកតែគេញ៉ាំដល់ថតខ្ញុំអង្គុយបាទឡើងទៅជាណាបាទបងប្អូនតើការកម្មង់ពូចអាចជាអ្នកនាំរបស់ខ្ញុំបាទ088ក្រី6 584បាទលោកធូធូជួយបងប្អូនបាទនេះជារូបភាពម្យ៉ាងដែលយើងយកធ្វើពីកម្មង់មន់ជាមួយត្រីជាមួយទាមានត្រូវទីខ្ពស់ហើយម្លាំងស្នោនេះគឺយើងអាចដាក់បានចំនួន5 6ហើយដល់ឡើងមកអាងអាចដូបបាន20គីឡូចឹងអាងនេះដើម្បីដូបអស់គឺដាក់បានបាវចំណីសត្វយើងមិនដូបអស់បាទម៉ែនមិនដល់ជិត1គីឡូខ្លួនណាបាទនេះបងការកកកងនេះខ្ញុំទូហើយចាំហើយមកបាយជាមួយខ្ញុំញ៉ែឲ្យតាមកកកងញ៉ែបងជាមួយនឹងស្ករល្ងង5គីឡូដែរហើយវា5ញ៉ែទៅតាមវារកគំខំហើយប្រហែលជាដល់កកកងហើយជាស្អែកបងខ្ញុំបងនឹងចាំតែនេះអានេះអត់ទៅទុកជុកក៏ខូចដែរទាំងឡានត្រង់មួយជុកហើយដល់នឹងមួយជុកទៀតក៏ខូចដែរតែគាត់ថាដល់បងបើកកំហមាត់ទៅហើយយើងរៀបចំចូលអាងទៅបើថាដាក់អាងមិនទាន់ទេដាក់នៅក្នុងកតោដាក់នៅចាំដៃទេក៏ដល់